KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទឹកចោលនៅសម្ភារៈបណ្ដាញទឹកនៅកម្ពុជារដ្ឋមន្ត្រីក្រសួងព័ត៌មានថាច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មាននិងធ្វើឲ្យអ្នកសារព័ត៌មានកាន់តែងាយស្រួលនៅក្នុងការទទួលបានព័ត៌មានប្រកបដោយវិជ្ជាជីវៈ ក្រសួងព័ត៌មានបានលើកឡើងថាច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មាននៅវិទ្យាស្ថានសារគមនាគមន៍កម្ពុជាកាលពីថ្ងៃម្សិលមិញឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានលើកឡើងថាច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មាននិងធ្វើឲ្យអ្នកសារព័ត៌មានកាន់តែងាយស្រួលនៅក្នុងការទទួលបានព័ត៌មានប្រកបដោយវិជ្ជាជីវៈ បតាមឯកឧត្តមរដ្ឋមន្ត្រីពង្រៀងច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានត្រូវបានក្រសួងព័ត៌មានរៀបចំរិចរាល់ហើយប៉ុន្តែក្រសួងមិនទាន់បានផ្ញើពង្រៀងច្បាប់មួយនេះទៅកាន់ទីស្តីការគណៈរដ្ឋមន្ត្រីនៅឡើយទេដោយក្រសួងទុកឱកាសឲ្យអ្នកពាក់ព័ន្ធស្ថាប័នអង្គការមិនមែនរដ្ឋាភិបាលនិងសាធារណជនចូលរួមចំណែកនៅក្នុងការកែលម្អច្បាប់នេះឲ្យកាន់តែប្រសើរឡើង ឯកឧត្តមរដ្ឋមន្ត្រីបានបន្តថាពង្រៀងច្បាប់នេះនឹងចែងច្បាប់ស្ដីអំពីព័ត៌មានដែលត្រូវបានហាមឃាត់មិនឲ្យផ្សព្វផ្សាយនៅក្នុងកម្រិតអតិបរមាបំផុតបើទោះបីជាយ៉ាងណាក្តីច្បាប់ថ្មីនេះនឹងបើកឱកាសទៅដល់អ្នកសារព័ត៌មានអាចទទួលបានព័ត៌មានយ៉ាងទូលំទូលាយពីស្ថាប័នសាធារណៈរបស់រដ្ឋដែលជាស្ថាប័នដែលត្រូវអនុវត្តការងារនិងត្រូវផ្ដល់ដំណឹងពីការងាររបស់ខ្លួនទៅកាន់ប្រជាពលរដ្ឋតាមរយៈអ្នកសារព័
ជំនាញសាព័ត៌មានឲ្យបានច្រើនខណៈដែលកម្ពុជានឹងត្រូវការមន្ត្រីព័ត៌មាននៅតាមស្ថាប័នសាធារណៈរបស់រដ្ឋជាច្រើនដើម្បីបំពេញភារកិច្ច